អីទេកូនបាទអរគុណណាស់ថាមិនងាយរកកូនណានិយាយដើមឪពុកហ្នឹងហ្នឹងយើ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 ងបាទបាទអត់អីទេអត់អីទេបាទអរគុណខ្លាំងណាស់ ពូសុំអង្គុយ បាទអត់អីបានជឿជឿគេគ្រប់គ្នាគេសួរថាហេតុអីបានគេដាក់ឈ្មោះចាក់ជៀនអញ្ចឹងយើងលេងកំ pl ែងយើងដាក់ឈ្មោះដូណាត្រាំណាកើតតំតំទៅថ្មីតំទៅថ្មីថ្មីបាទ ចា លឺលោកពូនិយាយពីឧបករណ៍ខ្មែរនិយាយពីខ្លុយត្រូវ ខ្លុយនិយាយពីខ្លុយមានត្រូមានសោមានត្រូអ៊ូត្រូសោអីចឹងឧបករណ៍ចឹងគាត់យើងទៅដាក់ឈ្មោះចាំបាទ ចង់សួរលោកពូថាខ្លុយយើងជៀនបានទេពូ កូន ខ្លុយជៀនអើយខ្លុយ ចង់និយាយ ជៀនកើត ខ្លុយហ្នឹងគេជាគ្រាន់តែជាជាជាឫស្សីមួយដើមទេបើយើងចង់យកទៅជៀនក៏ក៏ក៏ស្រាប់តែយើងយកទៅណាបើគេសួរថាខ្លុយហ្នឹងដូចថាខ្លុយចាប់ជៀនចឹងឈ្មោះហាងខ្លុយចាប់ជៀនណាឃ្លៀតចូលផ្លុំទៅ លោកពូបើឈ្មោះវែងពេកចឹងយើងយើងយើងសម្រួលទៅយើងដាក់តែខ្លុយជៀនហ្នឹង មានអីប៉ុនថ្លៃលោខ្លាចខ្លាចខ្លាចគេអត់ស្គាល់យើងគេថាគេថាគេមិនដឹងថាចំខ្លុយចាប់ជៀនវានៅឈ្មោះយើងដល់ពេលខ្លុយជៀនវាទៅជាវាទៅជាដូចថាបណ្ណាគេឡើងគាត់ណាល្ងងយកខ្លុយទៅជៀនក្នុង ហ្នឹងហើយសិនឯងត្រូវយល់ថាបើសិនជាយើងដាក់ខ្លុយជៀនគេស្មានថាខ្លុយយកទៅជៀនបើសិនជាខ្លុយចាប់ជៀនគេថា បញ្ហារបស់ខ្ញុំ ហ្នឹងហើយហ្នឹងហើយ មួយទៅមើលខ្លុយចាប់ជៀនអ្នកណាឃ្លៀតគេផ្លុំបាន សិនសិនទៅចិត្តខ្លុយហ្មងសិន ចាពូចា ពួកយើងត្រូវ MC តែ3នាក់ឯងដែលត្រូវសម្ភាសលោកពូប៉ុន្តែ2នាក់គាត់នេះគឺអត់ព្រមដូរកៅអៅទៅផ្ទះសោះតែម្ដង ខ្ញុំខ្ញុំអរគុណច្រើនក្មួយៗទៅខាងមានហៅចេះរួមគ្នាធ្វើកម្មវិធីល្អៗអញ្ចឹងទៅមនុស្សយើងចូលចិត្តសប្បាយសប្បាយហើយសរសើរក្មួយសរសើរក្មួយសិតតែខ្ញុំសរសើរការពិតហ្មងសរសើរមិនមិនសរសើរគាត់មិនគាត់ឈ្មោះគាត់ព្រោះហ៎បាទក្មួយខ្ញុំមួយសិតដែរបាទដូចតែជួបពួកម៉ាក់អញ្ចឹងសិតអញ្ចឹងហេសិតហេហេដូចហេចាក់ទៀតណាហេសិតហើយក្មួយខ្ញុំឈ្មោះសាលហេសាលមានអញ្ចឹងមួយមួយបាទវាមានវាមានឈ្មោះអញ្ចឹងហើយអាកូនសិស្សខ្ញុំមួយឈ្មោះអាសាវមកអាសាវមួយលេងកំ pl ែងមួយនៅបាយយកមួយអញ្ចឹងបាទឲ្យតែគេជួបវាអញ្ចឹងហេសាវឈ្មោះគេអញ្ចឹងឥឡូវឈ្មោះគេអញ្ចឹងលេងទៅមិនឈ្មោះសិតហេសិតហេអូនេះពួកម៉ាក់ខ្ញុំនេះ ចុះចុះពីមុនដល់ពូមានហេជៀនមានតែចឹង មានហេជៀនហេ ហេ ជៀន ជៀនបែកមាត់ ឲ្យតែហ៊ានទៅមកអូហូយ សម័យមុននៅសម័យខ្ញុំជាមួយអ្នកស្រីចន្ទរាទីមួយអីលោកខៃពិសិដ្ឋអីហ្នឹងណាតួស្រីយើងដាក់រុំភ្នែកទាំងអត់មានទំនើបចឹងទេកាត់សក់យើងនេះកាត់សក់ឲ្យយកទៅមូ មូមួយ យកទៅមូមួយចង្កឹះក្រងក្រងឲ្យមូមួយចង្កឹះចងកស៊ូទុកមួយយប់ពីរយប់ដើម្បីឲ្យវាកោងកោងឲ្យបានកាត់ហ្នឹងដល់ពេលបិទរុំភ្នែកពេលថតហ្នឹងទៀតទៅយកជ័រទឹកដោះគោដើមទឹកដោះគោហ្នឹងបាទយកផ្លែដោះគោគោបាទក្តិចអាទឹកដោះគោហ្នឹងមកជ័រវាស្លឹកគោតក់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 បាទទៅដើម្បីឲ្យជាប់ភ្នែកដាក់រុំភ្នែកសម័យហ្នឹង ក្មួយសម័យថាបើសិនជាក្មួយបិទពេលនោះមួយក្មួយម៉ែបិទមួយទេមើលទៅ អត់បានទេណាបិទក្តៅ អត់ទេមែនបិទក្តៅទៅយើងឈឺ ព្រោះអាជ័រជ័រគឺទៅចូលភ្នែកទៅបិទក្តៅ បាទបាទខំបានទេនិយាយ អត់យកមកទៅក្រុមហ្នឹងជួនកាលសួរលោកគ្រូនៅតបានអ្នកដឹកនាំរឿងមកដឹងទៅជួនកាលមុំហៅទូថតបានគឺដាក់អាកាលហ្នឹងបាទអញ្ចឹងក្តៅដោយសារបិទហ្នឹងយូរមុំមកគ្នាស្វាងវិញបានយកទៅថតកើត ចង់ក្តៅលោក ដូចជំនាន់ម៉ាក់យាយម៉ែមើនហ្នឹងណា ចា គាត់ចាស់ចាស់ហើយកាលហ្នឹងគេគេហៅខ្ញុំនៅក្នុងភាពយន្តគេហៅដូចនេះក្រឹមនេះក្រឹមសង្ឃឹមថាញញឹមជានិច្ចនៅក្នុងភាពយន្តនេះចាស់ជាមិនឃ្លានស្នេហ៍ញ៉ែមរឿងមុខទុកតែម៉ែមើនវាមានវាមានងារគេទៅជិះចឹងបាទហ្នឹងហើយ ចង់មួយថ្ងៃដល់អស់ហ្មងទៅលោកពូ បាទ ទុកអីគាត់ ញ៉ៃទាំងអស់អាណាមួយញ៉ៃហ្នឹងគាត់បើថាចាស់ចាស់បើយើងនិយាយភាសាស្ដាប់ទៅកែឡូវាអត់ព្រោះស្ដាប់ប៉ុន្តែមនុស្សគេនិយាយលេងណា ចា លោកខៃប្រសិទ្ធហ្នឹងគាត់ថតរឿងចិត្តចងចាំហើយគាត់ស្រាតថតកាប់មុខថតស្រាតកាប់មុខក្នុងព្រៃនិយាយមែនទេស្រាតរត់ចេញពីកន្លែងគេធ្វើបាបមកគាត់រត់កាត់ព្រៃកាត់អីមកខ្មែរក្រហមដេញមកអញ្ចឹងគាត់អត់មានខោអាវស្លៀកទេអញ្ចឹងចូលទៅមុជទឹកនៅក្នុងកណ្ដាលព្រៃភ្នំហ្នឹងគាត់ស្រាតស្រាតប៉ុន្តែគេថតពីពីខាងក្រោយទេ ចា ប៉ុន្តែវាយើងឃើញអាខាងខ្នងខាងគូគេយើងឃើញរហូតដល់ក្មេងៗយកទៅនិយាយលេងឆ្ងល់ខៃទៅខៃប្រសិទ្ធលេខកណ្ដាប់ក្នុងរឿងចិត្តចង់ចាំទៅតែចឹងណាចន្ទរាទីនារីទឹកភ្នែកហើយគាត់ប្រកែយំមែនចន្ទរាទីគាត់ប្រកែយំតំដែងយំបើចឹងវាមានងារគេមួយមួយចឹងបាទហើយអញ្ជើញ ចាលោកពូគ្រប់គ្នាគេបានស្គាល់តែឈ្មោះ nickname របស់លោកពូឯងថាចាប់ជាងចាប់ជាងចុះឈ្មោះពិតរបស់លោកពូឈ្មោះអីគេដែរលោកពូ ឈ្មោះខ្ញុំខ្ញុំនិយាយប្រវត្តិឈ្មោះខ្លីៗជូនដល់បងប្អូនយើងស្ដាប់ឪពុកខ្ញុំគាត់អ្នកធ្វើកឡនៅកំពង់ឆ្នាំងណាហើយគេហៅគាត់តាកឡតាកឡ តាកឡ អាហើយខ្ញុំកើតមកវាចាប់ជាងវាល្អិតវាទូចហ៎ទៅគេហៅខ្ញុំអាល្អិតអាល្អិតដល់ចឹងមកឈ្មោះខ្ញុំនឹងនៅផ្ទះគេហៅថាអាកឡល្អិតអាកឡល្អិតឪពុកខ្ញុំកឡបាទតាកឡហើយបើខ្ញុំកើតមកល្អិតទៀតអាកឡល្អិត អូចា អាកឡល្អិតវាងារនៅក្នុងភូមិណាងារនៅក្នុងភូមិអាកឡល្អិត ចា បាទហើយដល់ពេលងារឈ្មោះយើងមែនទែននៅក្នុងអត្តសញ្ញាណប័ណ្ណរបស់ឪពុកម្ដាយដែលឲ្យមកខ្ញុំឈ្មោះអុកសុវណ្ណរិទ្ធ អូ បាទ ចឹងហៅលោកពូហិតលោកពូហិត បាទគេហៅគេអ្នករៀនមួយខ្ញុំគេអត់ព្រមហៅចាប់ជានទេគេហៅខ្ញុំលោករិទ្ធខ្ញុំថាកុំហៅលោករិទ្ធហៅចាប់ជានទៅវាឈ្មោះងារក្នុងសិល្បៈហៅលោករិទ្ធហ្នឹងគឺលោករិទ្ធប្រែមកវិញថាលិតរូបទេកុំហៅទេវាមានចឹងដែរមិត្តភក្តិខ្ញុំទៀតឈ្មោះលុនរិទ្ធលុនរិទ្ធលុនរិទ្ធខ្លាំងជាងខ្ញុំទៀតហ្នឹងហើយ ចាចូល ឈ្មោះឈ្មោះឈ្មោះបាទបាទឪពុកគេឈ្មោះតកូគេលុនហើយគេឈ្មោះរិទ្ធដូចខ្ញុំចឹងហើយមិនលុនរិទ្ធ បាទបាទស្រួលចាំពូហ្នឹង បាទ ខ្ញុំតែខ្ញុំលោកពូ អត់ឈ្មោះ លោកពូនិយាយពីខ្ញុំគិតតែកន្លោះ អត់ទៅផ្លូវហ្នឹងឯងពូនិយាយការពិតថ្ងៃមុនបើក្មួយធ្លាប់ជិះជិះឡានពីភ្នំពេញទៅខេត្តបាត់ដំបងយើងមាន គេហៅហាងបាយមួយឆ្ងាញ់ទឹកគ្រឿងណាយូរយូរទៅម្ដងសិល្បៈយើងឲ្យតែជីកាត់ចូលញ៉ាំទឹកគ្រឿងឡើយហ្នឹងហើយដល់យើងវាភ្លេចអាឈ្មោះហាងគេនោះហាងទឹកគ្រឿងហ្នឹងខ្ញុំចូលទៅសួរអ្នកម៉ូតូឯនេះបានបងបងមានហាងទេលក់បាយមួយហាងមិនមានទឹកគ្រឿងឆ្ងាញ់ហាងបាយម៉ែអាប្រហោងហ្នឹងហើយគាត់ថាអត់មានទេមានម៉ែអារុនហើយខ្ញុំវាភ្លេចគិតរុននេះប្រហោងខុសគ្នាវាភ្លេចគិតតែហ្នឹងហាងគេបាយម៉ែហាងបាយម៉ែអារុនហើយខ្ញុំវាភ្លេចអាពាក្យរុនហ្នឹងទៅហាងបាយម៉ែអាប្រហោងហើយយូអានេះកំហុសខ្លួនឯងណា រុនហ្នឹងគឺឈ្មោះជារុន បាទគាត់ថាអត់ទេមិនបាយមិនបាយម៉ែប្រហោងមិនមានហាងបាយគឺម៉ែរុនបាយវាគិតរុននេះប្រហោងខុសគ្នា ចាចា អញ្ចឹងវាវិញហើយ គិតទៅលោកពូកែខ្លាំងមែនតើនិយាយទៅនិយាយមួយម៉ាត់ណាក៏សុំចាញ់មកចុះពូចូលចិត្តនិយាយកំប្លែងចឹងតាំងពីមុនចូលសិល្បៈទៀតមែនពូ បាទអាចខាងអញ្ចឹងក៏បានដែរព្រោះណាយើងជួបគ្នានៅរៀនអីជួបជុំមិត្តភក្តិយើងចេះតែជែកលេងសើចនិយាយលេងសើចអញ្ចឹង មុនពេលដែលចូលសិន បន្តមកកាន់កម្មវិធី Let's Chat Don't Cheat ចាំ ចាំមកភ្លេចអត់បានហើយចូលសម្ដីលើកទី1 ចាំជាងគេចាំរឿងដែលខ្ញុំថតឲ្យលោកគ្រូគង់ជឿនរឿងរឿងនេះហៅនាងរំសាយសក់បាទរឿងនឹងវាបុរាណបាទរឿងនឹងវាពាក់បុរាណហើយដល់ចឹងមិនមានទៅហោះបាទត្រូវហោះតួត្រូវហោះទៅហើខ្ញុំឈឺចាប់គេខ្ញុំហោះហោះលោកគ្រូថាហោះចាប់ជើងទៅហោះឯងជិះថាជៀនលោកជៀនជៀនអស់ស្លាប់ឲ្យហោះណាគាត់ឲ្យហោះបាទហើយរឿងនឹងកពើវាដេញហើយខ្ញុំចាំគេមិនចាំដោយសាររឿងនឹងគេហោះគេចាប់ចងដៃចងដៃដើម្បីដាក់រតយើងហោះខ្ញុំហោះទៅបុកដៃហោះបុកដៃទៅហូតមើលចឹងមិនខ្ញុំចាំទេមួយឯងអត់បានជួបតែលើគេលោកបច្ចេកទេសគេទំនើបជំនាន់ខ្ញុំហោះគេហោះបុកដៃពាក់ចកេះហ្នឹងបាទគឺការគឺការហោះទៅបាទអត់ទាន់បានបុកដៃហោះទៅទៅកិច្ចដៃធុនៅខ្លះហោះទៅច្បាច់ដៃទៅលឿនម៉ែខ្ញុំនិយាយមែនទេមួយ ចាពូចា មួយដៃធ្លាប់ហោះបុកដៃទេ ខ្ញុំចោលពូអត់ចេះហោះ គេក្នុងសាច់រឿងគេឲ្យហោះអញ្ចឹងធ្វើម៉េចហ្នឹង សុំបុកអីស្អីក្រៅពីដៃ អាណាហ្នឹងបើដៃគេចងវិញនៅលើនៅលើតាមអាកន្លែងព្រៃភ្នំយើងថតហ្នឹងគេមិនចងដៃខ្សែខ្សែរត់ចកេះហ្នឹងដើម្បី ចឹងគេអត់បានទេលោកពូ កិច្ចពីណាកិច្ចរួចហ្នឹងបានហោះបុកដៃ អូគេរួចឲ្យអញ្ចឹង ចាំថា ខ្ញុំចាំចាំឆ្នាំខ្លះខ្លះអត់ចាំឆ្នាំ ចា ដូចលោកកុយកុយឆ្នាំជូតកុយជូតបាទកុយជូតបាទ អុយជូត បើបើបើទៅស៊ីស៊ីមមី អូស៊ីមមី ស៊ីមមីកុយកុយជូតហ្នឹងហើយ ចុចចុច ហើយកុយក៏ថាទេអញកុយចោហើយចោចោចោ ប៉ុន្តែដល់ពេលមែនតើកុយជូត បាទ ក៏ជូ កុយជូតហើយកុយតលេងមួយខ្ញុំហ្នឹងមានកុយកុយជៀនមានជៀនខ្ញុំកាត់ជៀនកុយជៀនខ្ញុំខ្ញុំសុំកាត់តិចបានទូរស័ព្ទមួយនេះមកត្រឹមឡូនៅថមថតថតបាយ័នមិនដឹងប្រហែលចប់ផងតែជិតចប់ហ่ะហើយ អញមកការគេទៅចង់ឲ្យយើងទៅ ថ្ងៃចង់ដៃគេទៅឲ្យគាត់ប្រហែលទៅទៅអញអញបាច់តាំងលើ អត់ទេហើយ បាន Let's pray មិនតែលោកពូចេញពីខោកម្មវិធីហ្នឹងលោកពូទៅហូបការ អឺញ៉ាំការគេខ្ញុំផ្ញើនេះក្រុមចងដៃហើយបាទផ្ញើចងដៃគេហើយបាទពួកយើងដឹងតែយើងថត គេចឹងទស្សនាវីដេអូ reaction ចាចា